ល្មមបានហើយប៉ារបស់ធានីវគឺជានាយករងណាតែប៉ារបស់ខ្ញុំវិញជាស្អីដែរទេមិនអញនិយាយចឹងទេបងយល់ថាប៉ាអូនប្រកែកជាងគេធានីវនិយាយប្រាប់ខ្ញុំថាសេចាំងនៅលើក្រែគឺសាហាវខ្លាំងណាស់កុំឃើញថាគេមានមៀតតូចធានីវនៅលើក្រែមិនមែនពាក់ឯកសន្តានអ្នកគ្រូពេទ្យទេដឹងអីយ៉ាងម៉េចខឹងហ៎កុំអាលមើលបងងូតទឹកសិនទឹកស្អីទៀតកុំទះសាពេកងូតទឹកស្អីថាកុំអាលបងងូតទឹកសិនធំខ្លួនណាមិនបានធ្វើពុតជាអារម្មណ៍រលរៀលទេហ៎អាយ៉ាបាក់ចង្កេះហើយមិនកាន់តែសាខ្លាំងម្លេះជើងអើយតិចមើលលោកប្តីលោកប្តីខ្ញុំមានអារម្មណ៍ថាថ្ងៃនេះដូចជាវិលទៅកាលពី10ឆ្នាំមុនមើលណាលោកប្តីចាំទិញអូយឈឺណាស់បងអត់មើលមកខ្ញុំនោះទេចប់ហើយធ្វើឲ្យលេងកើតហើយឈឺនៅត្រង់ណាចាំអ្នកគ្រូពេទ្យពិនិត្យមើលអើយអូយអូនធាក់ខ្លាំងណាស់តើបងយ៉ាងម៉េចហ្នឹងពេលនេះលែងខ្លាចបាក់ក្រែហើយហ៎បងស្មានតែនៅដូចមុនមែនទេអ្នកគ្រូពេទ្យផងហ៎ដូរឲ្យអ្នកគ្រូពេទ្យទេនេះគឺជាមន្ទីរពេទ្យឯកជនដឹងដែរទេមន្ទីរពេទ្យឯកជនក៏ត្រូវពាក់ឲ្យអ្នកគ្រូពេទ្យដែរអូជប់សិនចាំទិញបានហើយអូនសម្លាញ់យ៉ាងម៉េចនឹងមានរឿងហើយគឺផ្ទះរបស់យើងមានគេមកលីស៊ូអ៊ីនកុំបំភ័យបងណារអៀសចិត្តស្អីទេបងមានអីរអៀសចិត្តប្រាប់មកនាំអ្នកណាគេមកអូនសង្ស័យបងនាំស្រីមកហ៎បងអាចនាំអ្នកណាមកទេបើអញ្ចឹងមានតែចោលចូលផ្ទះរបស់យើងហើយគឺជាចោលស្រីទៀតផង
អ្នកទាំងពីរប្រព្រឹត្តណែណា បានហើយអូនសម្លាញ់ឆាប់ទៅបន្តទៀតអូនមានទម្លាប់អាក្រក់អីមែនទេ បងឆាប់បន់ស្រន់ភ្លាមទៅកុំឲ្យខ្ញុំប្រទះឃើញសក់ក្បាលស្រីម្នាក់នោះនៅទីនេះ លីស៊ូអ៊ីនអូនមានជំងឺស្មានមែនទេ ចាំងឆឹងបកស្រាយប្រាប់ខ្ញុំឲ្យច្បាស់មកហេតុអីក៏បាត់ស្រោមមួយសំបីតែស្រោមក៏បងខ្ជិលតែងដែរសំចៃខ្លាំងណាស់ សូមបើតែប្រើស្រោមក៏អូនរាប់ដែរ បងស្មានមិនដល់មែនទេ មិនមែនទេបងមិនបាននាំស្រីពីណាមកទេអូនសម្លាញ់កុំឆេវឆាវអីហ៎អូនសាកគិតឲ្យច្បាស់ទៅមើលពេលពួកយើងធ្វើរឿងហ្នឹងវាមិនមែនដូរពិនទុទេហ៎ដូររួចហើយគេក៏បោះត្រាឲ្យអូនភ្លេចរាល់តលឹង បើអញ្ចឹងខ្ញុំគិតបន្ទុកជាមួយបងស្រោមរបស់ពួកយើងតែងកាលពីអាទិត្យមុនត្រូវទេ មិនត្រូវទេ អាទិត្យមុនយើងធ្វើប្រហែលដង ម្ដងអេថ្ងៃដែលបើកសម្ពោធនោះដូចជា ខ្ញុំដឹងថាបងថ្ងៃនោះគឺចាំច្បាស់ខ្លាំងណាស់បងឃើញស្ដេចស្រីអង់គ្លេសលុតចុះពីលើយន្តហោះបងក៏មកបាញ់តែម្ដងសប្តាហ៍នេះធ្វើប្រហែលដង សប្តាហ៍នេះគឺម្ដងនៅថ្ងៃច័ន្ទ ហើយខ្ញុំទៅឲ្យតំណប់មកអី Lexer ហើយពណ៌ស្អីទៅ ពណ៌ស ហ៎ ពណ៌ខ្មៅ គឺខ្ញុំពាក់ពណ៌ខ្លារខិនរាប់មើលខ្លួនឯងទៅរាប់ លីស៊ូអ៊ីននេះបើអូនរាប់ខុសបងមិនលើកលែងឲ្យទេឬក៏អ្នកបម្រើផ្ទះយើងយកទៅបាត់មួយទីដឹង និយាយចេញមកគួរឲ្យចង់សើចណាស់អ្នកបម្រើផ្ទះយើងអាយុជាង60ឆ្នាំទៅហើយ គាត់ច្រើនណាស់ជាង50ទេមុខរៀងចាស់អូនឯងនេះគ្រាន់តែស្រោមមួយប៉ុណ្ណឹងសោះក៏ប្រកាន់ដែរហ៎ គឺខ្ញុំប្រកាន់ជាមួយការពិនបើបងបានជាហ៊ានប្រើទៅហើយគឺត្រូវតែហ៊ាននិយាយចេញមកប្រាប់មកស្រោមមួយនឹងគឺបងប្រើជាមួយអ្នកណាប្រើនៅកន្លែងណាប្រើក្បាច់ស្អីលេខវិធីថ្មីស្អីមានអ្វីលើកស្ទួយចន្លោះបងជាអ្នកនៅផ្នែកលក់ដឹងខ្លួនឯងហើយថាសរសេររបាយការណ៍ដល់ពិសោធន៍យ៉ាងម៉េចត្រូវទេ ហើយយ៉ាប់ម្លេះ អូតួលខោនថ្មីឆាប់មករកដល់ផ្ទះយ៉ាងនេះណា ទូរស័ព្ទអូនរ៉ូម៉ាន់ទី ប្រាប់មកអ្នកណាហ៎ប្រាប់ម្នាក់នឹងភ្លាមទេឲ្យសងស្រោមមកយើងវិញភ្លាមមក មិនមែន ឆាប់ ទូ ឡើង រស័ព្ទបងរ៉ូទេ ធ្វើអីផ្សេងមិនកើតទេតែអារឿងលុបការហាយចេញចូលនឹងជំនាញណា ពិតជាមិនមែនទូរស័ព្ទបងរ៉ូទេ នេះជាលេខអ្នកណាលេខរបស់អ្នកណា បងមិនដឹងទេ មិនដឹងទេ មិនដឹងមែន អញ្ចឹងពួកយើងនឹងដឹងឥឡូវនេះ ឲ្យមកបងវិញបាត់អញ្ចឹងលុះតែភ្ញៀវទេមកតើគិតយ៉ាងម៉េចទៅឲ្យមកបងវិញមក អាឡូ ចាអញ្ចឹង លោកប៉ា ហេសៀវអិនទេមានការអី ខ្ញុំអត់មានការអីទេតែចាំងចង់រកប៉ា អាឡូ អាឡូចាអញ្ចឹង អាឡូប៉ា រកយើងធ្វើអី អូប៉ាគឺប្រហែលថ្ងៃមុនខ្ញុំកក់ក្រែឲ្យប៉ានោះអីខ្ញុំចង់សួរប៉ាថាសម្រានស្រួលទេ ស្រួលទេយើងកំពុងតែចង់សួររឿងហ្នឹង បាទពូគេមានម៉ូតច្រើនណាស់ប៉ុន្តែខ្ញុំរើសយកអាណាដែលរឹងបន្តិចបើមិនកើតទេចាំខ្ញុំឲ្យពូគេទៅជួយមើលឲ្យណាប៉ាមិនអីទេប៉ាចាំខ្ញុំឲ្យគេទៅមើលឲ្យ យើងប្រាប់ឯងត្រូវទៅរកក្រេម៉ាក់មូស៊ឺណា បាទប៉ា ក្រេ បាទ តែយើងល្អខ្លាំង បាទប៉ាបាទ ឯងនៅសៀវអ៊ីនយ៉ាងម៉េចទៅហើយ បាទហើយណា បាទហើយឆាត់សម្រាប់ ខ្ញុំនឹងសៀវអ៊ីនល្អអន្តើប៉ាអេអូនសម្លាញ់ បាទហើយប៉ុណ្ណឹងចុះណា បាទប៉ាប្រយ័ត្នសុខភាពផងណា បាទហើយ បាយប៉ា ខ្ញុំនឹងសៀវអ៊ីនល្អណាស់មិនក៏មិនប្រាប់ត្រង់ទេ ហើយអូនយ៉ាងម៉េចនឹងនេះចង់មានន័យថាម៉េចហ៎ សំបីតែលេខប៉ាខ្ញុំក៏បងមិនដែលសេវទុកទេតែបងធ្វើនេះបានន័យថាម៉េចទេ ប៉ាអូនទៅម្ដងលេខបងមិនទាន់បានសេវទេ បានន័យថាម៉េចតែបងនិយាយនេះចាំមានន័យថាម៉េចហ៎ បងហត់ណាស់ទៅងុតទៅគេងហើយ ចាំងឆឹងបងធ្វើចរិតស្អីហ្នឹង
បងធ្វើចរិតស្អី អូនថាតែមើលបងធ្វើរឹកអីនៅមិនច្បាស់ទៀតហើយធ្វើជាប្រុសអន់នឹងណា បងមិនយល់ថាសម្ដីប៉ាខ្ញុំបំបាក់មុខបងទេមែនទេ មុខមាត់បងមានតម្លៃប៉ុណ្ណាទេមិនសមឲ្យប៉ាអូនមកបំបាក់ បងគឺជាប្រុសទុនខ្សោយស្អីកាលនោះពេលដែលបងសុំខ្ញុំបែកគ្នាក្រែកបងសម្រាប់ដៃណាស់មែនទេហ៎គឺបងតែងតែយល់ថាខ្លួនឯងនេះវាអស្ចារ្យខ្លាំងណាស់មានមុខមាត់ខ្លាំងណាស់គឺយល់តាំងពីថ្ងៃនោះមកពេលអ្នកយើងបែកគ្នាចែកផ្លូវគ្នាអ្នកណាក៏លែងជួបជាមួយនឹងអ្នកណាទៀតទើបកប់បីនឹងមុខមាត់ដ៏ធំរបស់បងនេះមែនទេ ក្រែងបងមិនចូលភ្នែកប៉ារបស់អូនណាមែនឬអត់ពេលដែលយើងពីរនាក់រៀបការនៅផ្ទះបងប៉ាអូនមិនព្រមទៅទេប៉ាអូនរឹងរូបប៉ុណ្ណាបើបងជាប៉ាអូនក៏មើលមិនឃើញដែរត្រូវណាស់ប៉ាអូនធ្វើត្រូវល្អណាស់ កុំនិយាយពាក្យអ្វីដែលមិនពិតណាមើលរូបរាងគ្មានកំណត់បងចាស់ទោះបីជាប៉ារបស់ខ្ញុំគាត់មើលស្រាលបងយ៉ាងណាបងមានរស់នៅជាមួយនឹងគាត់ដែរទេ បានហើយពីរនាក់យើងស្ងប់អារម្មណ៍ខ្លះទៅរៀបការយូរឆ្នាំហើយគ្មានឧបសគ្គអីដែលឆ្លងមិនផុតទេបងទៅងូតទឹកជំរះខ្លួនសិនចំណែកអូនទៅរកស្រោមអនាម័យនោះទៀតទៅចុះទៅយកលីអូឲ្យបងផងអ្នកនាងលីអញ្ជើញ ខ្ញុំចូលលីអូនៅលើដៃទ្វាររួចហើយ ចាំងឆឹងប្រុសចង្រៃឆាប់ចេញពេលនេះភ្លាមទៅ យ៉ាងមិនទៀតហើយ បងនាំស្រីផ្សេងមកដល់ផ្ទះខ្ញុំមិនទាន់ថាទេបងថែមទាំងយកខ្សែកដែលជូនខ្ញុំនៅថ្ងៃកំណើតទៅឲ្យស្រីម្នាក់នោះថែមទៀតផងមិនក៏បងមិនកាត់កតុយរបស់ខ្លួនឯងឲ្យទៅស្រីម្នាក់នោះផងដែរទេ ខ្សែកស្អីទៅ ឈប់ធ្វើថោកទាបឈប់ធ្វើពុតទៅបងមានស្រីហើយបងហ៊ានចំណាយលុយចាំងឆឹងបងគ្រាន់បានណាកាលនោះប៉ារបស់ខ្ញុំគឺមើលបងមិនខុសទេតែគឺខ្ញុំទេដែលជាអ្នកមើលបងខុស អូនស្ងប់អារម្មណ៍សិនទៅបានទេទៅរកមើលទៀតទៅក្រែងជ្រុះកន្លែងផ្សេង គឺច្បាស់ជាជ្រុះនៅកន្លែងផ្សេងហើយគឺជ្រុះនៅផ្ទះរបស់ស្រីផ្សេងហ្នឹងហើយចាំងឆឹងបងគឺជាមនុស្សដែរទេ បងស្បត់ ស្បត់ឈួតយកស្អីទៅកាលនោះណាពេលដែលសំបែកគ្នាបងបានស្បត់ថាថ្ងៃក្រោយមិនថាជួបឧបសគ្គអ្វីនោះទេគឺនៅជាមួយខ្ញុំជានិញហើយកាលនោះនៅពេលដែលបងយកលុយប៉ាខ្ញុំតើបងបានស្បត់ ចង់ ថាម៉េចខ្លះ រឿងនឹងណាស់ទៅហ៎ទុកថាបងជាពាក់លុយគ្រួសារអូនទៅចុះអូនគិតម្ដងមួយឲ្យច្បាស់មកស៊ីចុកស្លៀកពាក់របស់ប្រើប្រាស់ទិញផ្ទះជំពាក់លុយប៉ាអូនប្រមាណអូនគិតឲ្យច្បាស់លាស់មកបើអូនគិតមិនច្បាស់យកកាស៊ីយ៉ូមកគិតទៅបើគិតកាស៊ីយ៉ូឲ្យមិនច្បាស់ទៀតបងនឹងជួយគេណនៃម្នាក់មកគិតឲ្យអូននិយាយរួមលុយទាំងអស់ដែលបងជំពាក់អូនទោះជាបងលក់កលៀនក៏ត្រូវសងគ្រួសារអូនវិញដែរ បងជំពាក់ខ្ញុំមួយជីវិតនេះកុំសង្ឃឹមថាសងអស់ពេលដែលបងបានបែកជាមួយនឹងខ្ញុំគឺខ្ញុំចាំបងអស់រយៈពេល1ឆ្នាំបងបានរៀបការជាមួយខ្ញុំកំដរបងអស់រយៈពេល9ឆ្នាំបើបងនៅចង់រស់ទៀតឈប់ធ្វើប្តេផ្ដាស់នៅខាងក្រៅទៀតទេហ៎បងមិនខ្លាចកក្រិចតែខ្ញុំខ្លាចកក្រិចចង្រៃយកកុំធ្វើរឹកចាំម៉ាស៊ីនអញ្ចឹងទៀតណាចង្រៃយកបងនេះមិនចេះខ្ពើមតែខ្ញុំចេះខ្ពើមខ្ញុំខ្ពើមខ្លាំងណាស់ប្រុសចង្រៃ ស្រីចង្រៃត្រកូលលី ចាំងឆាំងឆាប់មកនេះមកចាំងឆាំងចាំងឆាំងបើបងនៅតែមិនមកទៀតខ្ញុំទៅហើយ
ចាំងឆាំងស៊ឺអ៊ីនស៊ឺអ៊ីនអូនសំឡាញ់អូនសំឡាញ់អូនសំឡាញ់បងរកអូនឃើញហើយស៊ឺអ៊ីនស៊ឺអ៊ីនស៊ឺអ៊ីនអូនសំឡាញ់អូនមកវិញម្នាក់ឯងយ៉ាងម៉េចអូនទៅមកពីណាដឹងថាបងបារម្ភពីអូនប៉ុណ្ណាទេក្រោកឡើងមកលើអតិចណាក្រោកឡើងធន់ខ្ញុំឆាប់មកវិញពេកមែនទេមិនចង់ឲ្យខ្ញុំត្រឡប់មកវិញមែនទេបងគេនៅលើក្រែម្នាក់ឯងតែវាស្រួលខ្លួនមែនទេបានហើយអូនសំឡាញ់កុំមានះពេកទុកថាបងខុសទៅចុះល្អទេហ៎មែនទេស្អីទុកថាខ្លួនឯងខុសហ៎មើលតែបងមិនដឹងថាខ្លួនឯងខុសត្រង់កន្លែងណាទេលីស៊ឺអ៊ីនបងសុំទោសអូនដោយចិត្តស្មោះគ្រប់យ៉ាងដែលបងធ្វើនៅថ្ងៃនេះគឺខុសទាំងអស់បងសុំទោសចាំងឆឹងប្រៀបនឹងបងលួយស៊ីនៅខាងក្រៅបងមិនស្មោះនឹងខ្ញុំរត់តែខ្លាចបងប្រាប់ខ្ញុំមកតែគេជាអ្នកណាសន្យាជាមួយខ្ញុំមកថាថ្ងៃក្រោយឈប់តាក់ទងជាមួយគេទៀតហើយពួកយើងនឹងរស់នៅជាមួយគ្នាទៀតពួកយើងរស់នៅជាមួយគ្នាយូរហើយខ្ញុំពិតជាមិនយល់ថាអាចនៅមានអ្នកណានាំបងចេញទៅបានទេតែខ្ញុំទ្រាំមិនបានបងលាក់អាត់កំបាំងច្រើនយ៉ាងនេះចំពោះខ្ញុំត្រូវអាត់កំបាំងធ្វើឲ្យអន្តរាយខ្ញុំពិតជាទ្រាំមិនបាននឹងរសជាតិនឹងទេគឺពិតជាពិបាកទ្រាំខ្លាំងណាស់អូនសម្លាញ់ឈប់យំទៅឈប់យំទៅឈប់យំទៅណាតែវាពិតជាច្រឡំមែនណាអូនយល់ថាខ្ញុំជាសម្ដីបងដែរទេអញ្ចឹងអូនចង់យ៉ាងម៉េចអញ្ចឹងបងប្រាប់មកតើគេជាអ្នកណាបងប្រាប់ឲ្យថាអត់មានអ្នកណាទេអូនចង់ឲ្យបងទទួលស្គាល់រឿងដែលបងមិនបានធ្វើទើបអូនស្ងប់ចិត្តមែនទេបងកំដរអូនពេញមួយយប់ណាលទ្ធផលដែលអូនខ្លាចការពិតជាស្អីទៅបងមិនបានធ្វើអីទេពេលចប់រឿងអូនខ្លាចអាម៉ាស់មុខអូនគោរពធាតុពិតទេអូនសប្បាយចិត្តណាស់ទៅហ៎លីស៊ូអ៊ីនអូនកំពុងតែសោយសោកក្នុងភាពដែលបងជាជនរងគ្រោះបងមិនចង់ឈួតជាមួយអូនទៀតទេអីហ្នឹងហ៎អ្នកទាំងពីរមិនមិនពួនទេអីហ៎សុំទោសផងចុះមិញដំឡងដល់ពួតលោកសុំទោសឈួតយកអីទៅចង់ឆ្លោះតែឆ្លោះនៅអាមេរិកទៅប្រទេសចិនមិនឲ្យពួកឯងឆ្លោះគ្នាទេតែមានន័យថាម៉េចច្បាប់ណាកំណត់ឲ្យឆ្លោះគ្នាតែក្នុងផ្ទះមិនអាចឆ្លោះគ្នានៅខាងក្រៅហ៎ហើយម្យ៉ាងវិញទៀតពេលនេះលោកដេកមិនលក់ទៅវិញផឹកថ្នាំមួយដេកឲ្យច្រើនហើយខំប្រឹងដេកទៅហើយបើនៅតែដេកមិនលក់ទៀតធ្វើរឿងអីផ្សេងទៅស៊ូអ៊ីនចូលផ្ទះទៅសុំទោសណាសម្លាញ់កុំទៅប្រកាន់ជាមួយនឹងមនុស្សស្រីអីសុំទោសណាមកឆាប់ទៅវិញទៅ
ចាំងឆឹងខ្ញុំសួរបងនៅស្រឡាញ់ខ្ញុំដែរទេ បើបងមិនស្រឡាញ់អូនយើងបែកគ្នាយូរហើយមិននៅដល់ពេលនេះទេ បើបងស្រឡាញ់ខ្ញុំពិតមែននោះបងគួរតែមានកូនជាមួយនឹងខ្ញុំមួយហើយ នៅពេលកាំងចិញ្ចឹមកូនម្នាក់ពិបាកប៉ុណ្ណាមិនមែនអូនមិនដឹងទេបង្កើតកូនមកទាំងបថុយគ្រោះថ្នាក់ បានហើយមិនទទួលខុសត្រូវស្អីទៅបងទទួលខុសត្រូវចំពោះខ្ញុំយូរហើយរៀបការជាមួយខ្ញុំយូរហើយបងទទួលខុសត្រូវចំពោះខ្ញុំហើយមែនទេ ចុះហេតុអីក៏អូនចង់ដូរផ្ទះធំយ៉ាងនេះនេះបងមិនគិតដល់កូនទេហ៎ មុននឹងពួកយើងដល់ផ្ទះគឺបងធ្លាប់បាននិយាយថាពួកយើងគឺត្រូវតែយកកូនម្នាក់ហើយចាប់ពេលនេះតើកូននោះណែណាទៅ ខ្លួនទេឲ្យបងធ្វើយ៉ាងម៉េចទៅ កូនណែណាទៅចាំងឆឹងបងមិនមានកូនជាមួយខ្ញុំគឺមកពីបងចង់នៅសប្បាយជាមួយខ្ញុំគឺបងនៅតែចង់សប្បាយជាមួយខ្ញុំម្យ៉ាងទៀតបងសប្បាយជាមួយខ្ញុំ10ឆ្នាំហើយ មិនដើម្បីកូនទេអីការដែលបងធ្វើសប្តាហ៍ថ្ងៃនេះមិនមែនដើម្បីអូននិងកូនទេអី មិនក៏អូន អូនចង់យ៉ាងម៉េចទៀត បងបាយម្ដងទៀតទៅមើលខ្ញុំប្រាប់បងណាចាប់ពីថ្ងៃនេះទៅខ្ញុំលែងពាក់ព័ន្ធជាមួយបងហើយគឺពួកយើងលែងគ្នា អូននិយាយមែនណាមែនទេ ខ្ញុំត្រូវការផ្ទះមួយនេះលុយដំបងដែលប៉ាខ្ញុំបានបង់ហើយនឹងថ្លៃតុបតែងនិងលុយបង់ប្រចាំខែខ្ញុំនឹងសងបងវិញខ្ញុំនឹងហៅផ្នែកអចលនៈឲ្យមកវិតម្លៃផ្ទះនេះពេលតម្លៃកើនឡើងហើយខ្ញុំឲ្យទៅបងពាក់កណ្ដាលបើបងនៅតែយល់ថាមិនស្មើភាពបងអាចបញ្ចេញយោបល់មកបាន អូននិយាយអីក៏បានដែរលីស៊ូអ៊ីនលែងលះជាមួយបងអូនគិតយូរហើយមែនទេបាត់ស្រោមអនាម័យសុទ្ធតែជាន្ទាក់របស់អូនមែនទេ ស្រេចតែបងគិតទៅបងយល់ព្រមឬអត់ខ្ញុំក៏ត្រូវការអារម្មណ៍សុវត្ថិភាពដែរ ស្មានថាបងមិនត្រូវការអារម្មណ៍សុវត្ថិភាពហ៎លីស៊ូអ៊ីនអូនមើលទៅពេលពួកយើងរើចូលផ្ទះនេះស្អីបន្តិចក៏គ្មានដែរដូចជាកោះបែកបាក់អញ្ចឹងបងខំប្រឹងជួសជុលកោះនេះយ៉ាងស្អាតពេលដែលជួសជុលរួចហើយអូនចង់ដេញបងចេញហ៎ នេះមិនមែនជាកោះទេនេះគ្រាន់តែជាទូកកញ្ចាស់ អូនក៏រស់ទូកនឹងចោលដែរហ៎ មិនអញ្ចឹងពួកយើងលេចទាំងពីរនាក់ហើយ បានអូនចង់បានផ្ទះនេះមែនទេអញ្ចឹងអីវ៉ាន់ក្នុងផ្ទះនេះទុកឲ្យបងហើយនឹងបាសនេះកាលនោះបងទិញគឺបងចង់ស្ដាប់ចម្រៀងជាមួយអូនឲ្យបងអូនមិនយល់ទាស់ទេហ៎ មិនយល់តោះទេរបស់ដែលនៅក្នុងផ្ទះបងរើយកតាមចិត្តទេ ចិត្តល្អទូនេះធំពេកហើយអូនរស់តែម្នាក់ឯងហត់ណាស់បងជួយរស់ក៏ទុកជាអនុស្សាវរីយ៍ដែរប ោកទៅឆាប់បោកឲ្យខ្លាំងទៅបោករួចហើយថ្ងៃក្រោយកុំចង់ទៅស្ដាប់ចម្រៀងជាមួយនឹងស្រីណាផ្សេងទៀតឲ្យសោះ អ
តិចទៀតខ្ញុំទៅគេងនៅសន្តាគារថ្ងៃស្អែកបងអាចប្រមូលអីវ៉ាន់បានហើយមួយថ្ងៃតើគ្រប់គ្រាន់ដែរទេឬក៏2ថ្ងៃស៊ូអ៊ីនបងយល់ថាពួកយើងថ្មីនេះដូចជាហត់ណាស់អញ្ចេះចុះស្អែកបងទៅកន្លែងសុំច្បាប់គេយើងពីរនាក់ទៅដើរលេងទៅប្រហែលជាវិលទៅដូចមុនវិញចាំងឆឹងពួកយើងមិនអាចវិលទៅដូចពីមុនបានវិញទេបើទោះជាពួកយើងវិលដូចទៅកាលពីមុនក៏ខ្ញុំនៅតែមិនអាចស្រឡាញ់បងដូចពេលមុនបានដែរប៉ុណ្ណឹងចាស់បញ្ញាប់ទៅយ៉ាងហ្នឹងហ៎កុំបារម្ភអីខ្ញុំតម្រេតខ្នងតែមួយផ្លែទៅហើយក្រែមួយនឹងជាសង្ហារឹមតែមួយគត់ដែលពួកយើងរើពីទីនោះមកតាំងពីនៅសន្តាគារនោះអូនគិតចង់ទិញក្រែដ៏ល្អមួយកាលនោះខ្ញុំយល់ថាឲ្យតែមានក្រែល្អមួយគ្រប់គ្រាន់ហើយអាចនឹងបង្កើតស្នេហាដ៏សម្បូរបែបក្រែនឹងទុកឲ្យអូនចុះយ៉ាងហោចណាស់ក៏វាអាចបញ្ជាក់ថាយើងធ្លាប់ស្រឡាញ់គ្នាបងនៅចាំបានទេដើម្បីទិញក្រែមួយនេះពួកយើងទាំងពីរអ្នកសន្សំលុយយូរប៉ុណ្ណាកន្លះឆ្នាំម៉ានទីមិនត្រឹមតែប៉ុណ្្នឹងទេខ្ញុំដើររហូតដល់ខូចស្បែកជើងអស់3គូបើក្រែនៅក្នុងហាងមិនល្អអូនងាកមកក៏ដើរចេញតែម្ដងធ្វើឲ្យអ្នកលក់ពិបាកដោះស្រាយណាស់បងក៏ដូចគ្នាដែរបងភ្លេចស្នាមនៅលើដៃបងព្រោះតែហេតុអីហើយមែនទេធ្លាប់ឃើញគេដណ្ដើមលុយដណ្ដើមមនុស្សមិនធ្លាប់ឃើញគេដណ្ដើមក្រែទេនៅចាំថ្ងៃទី1ដែលពួកយើងរើក្រែនេះចូលផ្ទះដែរទេមិនភ្លេចមួយជីវិត
មានតែក្រែទុនស្រួលនិងក្តីសុបិនល្អទើបគ្រប់គ្រាន់លួងលោមពួកយើងដែលរាល់ថ្ងៃមានតែរឿងមិនសមបំណងជាច្រើនអ្នកជាទីស្រឡាញ់រាត្រីសួស្តី